ជំរាបសួរបងប្អូនទាំងគ្នាតើបងប្អូនទាំងគ្នាសុខសប្បាយជាទេសូមបើកព្រះគម្ពីរលូកាជំពូក 28 ខ 41 ដល់ 45ពេលនោះប្រហែលជាថ្ងៃត្រង់ផែនដីទាំងមូលងងឹតសូន្យរហូតដល់ម៉ោង 3រសៀលព្រះអាទិត្យ ปัตเรสมัยแวงนอนเนื้อขนมเปรียวิเชียรอให้เจียปีจมแปะกันดาวเปรียยซูปลือเปรียโซเซียมคลั่งคลั่งทาเปรียบอยดาตุลบังกุมสมปรกุลวิงเงียนระบกตุลบังกุมเตอร์ขนมเปรียหัวเปรียองวิน ព្រះអង្គមានព្រះបន្ទូលដូចឆ្នោករួយហើយក៏រលត់វិញ្ញាណទៅនាយទាហានរ៉ូម៉ាំងដែលបានឃើញហេតុការណ៍កើឡើងក៏លើកតម្កើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ហើយពោលថាបុរសនេះពិតជាសុចរិតមែនរីឯបណ្ឌិតជួនទាំងប្រមាណដែលមកមើល កាលបានឃើញហេកាទាំងនេះគេនាំគ្នាត្រឡប់ទៅវិញទាំងពួកទ្រង់អ្នកជិតជិតនឹងព្រះយេស៊ូទាំងប្រមាណព្រមទាំងពួកស្ត្រីដែលដើរតាមព្រះអង្គតាំងពីស្រុកកាលីលេមកនាំគ្នាឈរមើលហេកាទាំងអស់ពីចម្ងាយ อาเมนอาทิตย์นี้พวกยังจะเอาคืนสักสักเปรียบคุณปีเปรียบรรทุนระบบเปรียบเยซูคริสต์แต่งปรำปีมาดในเลยเชิดการจงกล่าวไอเก๋คือเปรียบคุณปีลูกกาจงปุกบ่ไพ่ใบข้อ 36 ព្រះយេស៊ូបលឺព្រះសូសៀងខ្លាំងៗថាព្រះបិតាទូលបង្គំសូមប្រគល់វិញ្ញាណរបស់ទូលបង្គំទៅក្នុងព្រះហួរព្រះអង្គវិញព្រះអង្គមានព្រះបន្ទូលដោយឆ្នោករួយហើយក៏រលត់វិញ្ញាណទៅអាមែនជាព្រះយេស៊ូគ្រីស្ទគឺ ប្រគល់ព្រះវិញ្ញាណរបស់ព្រះយេស៊ូគ្រីស្ទទៅក្នុងព្រះហោះរបស់ព្រះពុទ្ធវិញហើយប្រឡងវិញ្ញាណរបស់ព្រះយេស៊ូគ្រីស្ទរលត់ទៅបាត់ហើយដូច្នេះពួកយើងទាំងអស់គ្នាកិត្តិចារណាថាអ្វីៗទាំងអស់មកពីព្រះជាម្ចាស់មនុស្សល្ងង់ นั่งบรุกเมียนปัญญาข้อคณียังโดยมดายปูเกียงเต้าคณียเคยให้กามวยได้เก่าล้างขนมจีบัดปูเกียงเต้าคณียปูเกียงเต้าคณียเตรไตวินิชัยเอาอิตรมตรึคือเบิดตรมตรึให้ปูเกียงเต้าคณียสดับลือเอาอิตรมตรึ ให้ปูเกียงเต้าเคลียมีสกเพมเป็นคนเฮาอีมนุษย์ลุงงคลาวก็สนับลืออวัยอวัยแต่อ๋อได้ปูเกี้ยจังสับให้มนุษย์ลุงงคลาวเมื่ออวัยมวยเคยได้ปูเกี้ยจังเคย ให้ปูเกวินิชัยก็เอาไว้ไว้แต่อดายตามกุมนัดตามอารมณ์หรือตามเจตระบบปูเกโดยเช่นจูนการคือกุมนัดระบบปูเกตรเสกใดปัดคือปูเกตรเฮาปนแต่ปูเกคกนั่งเสกใดปัดปูเกคกใต้มาดองโดยเช่น ពួកយើងទាំងគ្នាមើលអ្វីៗទាំងអស់ហើយស្ដាប់
Pi kê mô, hai bù kìm tèo khní ở dốt ở vầy mùi, áo y trâm trơ tam xe kê đầy bật. Tôi chân hề bố núc miên pra nhà, cứ mơ ở vầy vầy tèo tam xe kê đầy bật. Snap lư ở vầy vầy tèo tam xe kê đầy bật. Hai dốt ở vầy vầy tèo tam xe kê đầy bật. Tôi chân hề nè miên pra nhà, cứ mân pha ra chơi tế. Hãy mần thôi kỳ vinh đại hãy miên chê chung nè ở rù hốt hãy rích chung răng rù hốt bíp ruột bù kì mơ khơi aoi trâm trơ tam xe kỳ đầy bất bù kì sạp lư ở vầy vầy tiàng o aoi trâm trơ tam xe kỳ đầy bất hãy bù kì yol ở vầy vầy tiàng o aoi trâm trơ tam sẽ cái đây bật nó phong tia tay. Bóng bóng tèo cái này cất thả. Chúng mừng cổ rô na đập răm buôn một bí nà. Cứ ôm sợi mà nè. Cứ xua khởi nhóm thả. Chúng mừng cổ rô na đập răm buôn một bí nà. Bông bông tèo khí nhạc kết giang đoàn mà đây. Bà tay mở rút phiếp trả ơn. Cứ dô rách tam chết khu luôn anh thà. Chùm ngờ cô rô na đập răm bùa ní. Mộc bì á rẹt sà tàn. Mộc bì á rẹt. Cứ miên rương ạc rô cao lao khu nông chì bật. Cứ mở nốt phiếp cho rằng cất khu lôn anh tha một bí á rẹt. Vì nghiên ạc rõ. Bọn tay bố ghiêng tèo kìa cất ảnh chẳng. Cứ mần trâm trâu tê. Bố ghiêng tèo kìa khơi. Chứ mừng ở cô rô na đập răm buồn một bí nè. Mấy rô cô rô na đập răm buồn một bí nè. Một bí môn tí bí sao. Môn tí bí sao. Cứ mở núp. Cứ miên lộp lôn mình tên. Tôi chỉ nè mở núp. Chẳng bàn rù hôn. Tôi với chưa miên trang cổ đau. Chẳng bàn thành tiệt. Bố kiếm theo khí khơi. Bị phúc lộ. Cứ bố tế. Kháng chiêng kê. Khănông chom nóng bố tê mở rối chất sập rưu mở rối bay sập nơ phai nây ni cứ chìa bố tê xa rát Amerik bần tuôn mốc bố tê chân sập thay ni tôi chỉ nế bố tê khăn chiêng kê miền ông nay khăn chiêng kê cứ chìa xa rát Amerik bần tuôn mốc bố tê chân. Bọn tê cứ bố kê ở chê sơ cốp chê tê. Bố kêm tê ọ khăn nhạc khơi. Bố tê xa rát Amerik tức tê thông tù liê nà. Hồi tức tê bố tê chân có thông tù liê mến tên. Bọn tê bố kê ở chê sơ cốp chê tê. Hãy bố kì chấm thơ ảnh ảnh cùm tam sẽ thật kì. Sốp thân này đi khu miên ca ảnh ảnh cùm đau y xa à bút ừ ổn nai. Bọn tay sốp thân này đi bố kì ổn tèo khu nhạc khơi miên ảnh ảnh cùm đau y xa sẽ thật kì. Tôi chứ nế, bố kiếm tèo khí nhạc khơi. Tôi với chìa, cứ bố tê xa rát Amerik khăn chiếm kê. Một tuần mô, bố tê chân, chìa khăn lợi tí bì. Còn ông chồng nông bố tê ni mùi nở phái đầy ni. Còn tay bố kê chân bàn thay tiết. Tôi chứ nế bố kê riêng chống, sông kriêng.
chế nếp bố kê riêng chóm xong kriêng tôi chế nếp bố kê phô lật cứ à bút đàm bấy hệ bố dụt bố tếp xem xinh tôi chế nếp bố kê chia riêng phô lật mê rô sắp bà nì mật mê rô sắp bà nì mật mê rô sắp bà nì mật mân đôi kriêng mê rô thơ mà chia tê មេរោគធម្មជាតិអសើសហាប្រមាណទេប៉ុន្តែមេរោគសពនិមិត្តគឺជាសហាខ្លាំងណាស់ហេតុអ្វីជំងឺកូរ៉ូណា19មានកាលឡើងរយៈពេល2ឆ្នាំណាស់ពីព្រោះមេរោគជំងឺកូរ៉ូណា19គឺជាមិនមែនមេរោគធម្មជាតិទេអ៊ីកជាមេរោគសព្វនិមិត្តដែលមនុស្សផលិតជាពូកេជាជាមគឺពិសោតពិសោតតាមបីបង្កើតមេរោគសព្វនិមិត្តគឺជាអាវុធស្ទោសហើមែនទែនតាមបីឲ្យពូកេមានជ័យជំនះបើសិនជាពូកេទោះសំគ្រាមជាមួយនឹងប្រទេសផ្សេងផ្សេងនោះដូច្នេះពួកគេពិសោធមេរោគសពនិមនុកហើយពួកគេមានកំហហើយមេរោគសពនិមិតលេខធ្លាយចេញពីមន្ទីរពិសោធនោះហើយប៉ុន្តែបើសិនជាពួកគេកាពីភ្លៀងភ្លៀងគឺអមមានបញ្ហាកើឡើងដោយសពថ្ងៃនេះទេប៉ុន្តែពួកគេគឺលាទុកហើយឥឡូវគឺមេរោគសពបនិមិត្តគឺមេរោគជំងឺកូរ៉ូណា19នោះគឺដល់ពិភពលោកហើយគឺមានមេរោគកូរ៉ូណាគ្រប់ទីកន្លែងរួចហើយជំនឿគឺជាមកពីអរិយសត្តាំងទេបងប្អូនទាំងអស់គ្នាចាំមិនមែនមកពីអរិយសត្តាំងទេបើសិនជាពូកៀងទាំងអស់គ្នាឃើញហេតុការមួយពូកៀងទាំងអស់គ្នាទំលាក់បំហលអរិយសត្តាំងទាំងអស់គឺមិនត្រង់ត្រូវទេមេរោគជំងឺកូរ៉ូណា19នោះគឺជាមកពីលោកលងមនុស្សដែលចង់ឈ្នះគេហើយចង់បានថែមទៀតបង្ហាញកម្លាំងរបស់ពួកគេដោយសារអាវុធដ៏សាហាវណាស់ដូច្នេះមេរោគជំងឺកូរ៉ូណា19នេះគឺជាមេរោគសពនិមិត្តដែលរៀបចំសង្គ្រាមជាមួយនឹងប្រទេសផ្សេងផ្សេងនៅផងទៀតតែពីបរិស័ទខ្លះគឺបងប្អូនខ្លះគឺយល់ថាអរិយសត្តាងនាំព្រះយេស៊ូវគ្រីស្ទទៅវាលរហោស្ថានហើយអរិយសត្តាងគឺលោកវងព្រះយេស៊ូវគ្រីស្ទគឺមិនមែនសេចក្តីពិតទេបងប្អូនទាំងគ្នាអរិយគ្មានសត្វណៃនោមព្រះយេស៊ូវគ្រីស្ទវិញរហោស្ថានទេបងប្អូនទាំងគ្នាសូមបើព្រះគម្ពីរម៉ាថាយជំពូក4ខទី1ពេលនោះព្រះវិញ្ញាណនោមព្រះយេស៊ូវទៅវិញរហោស្ថានឲ្យមារសាតាំងល្បួងអាមែនអរិយសាតាំងនោមព្រះយេស៊ូវគ្រីស្ទទៅវិញរហោស្ថានឬព្រះវិញ្ញាណបរិសុទ្ធនោមព្រះយេស៊ូវទៅវិញរហូតស្ថានមួយណាត្រង់ត្រូវពួកយើងទាំងគ្នាឃើញព្រះគម្ពីរម៉ាថាយជំពូក4ខទី1មិនមែនអរិយសត្តាំងទេនោមព្រះយេស៊ូវទៅវិញរហូតស្ថានគឺព្រះវិញ្ញាណបរិសុទ្ធវិញដែលនោមព្រះយេស៊ូវគ្រីស្ទទៅវិញរហូតស្ថានដូច្នេះពួកយើងទាំងគ្នាឃើញព្រះគម្ពីរម៉ាថាយជំពូក4ខទី1គឺអរិយសត្តាង
kmien sat tvo avai vai teang o ban te are satan neu krom omnai robok prea che mchea puok yeung teang khnie skoal prea kumpi yop phong tiet dae ke are satan luwong lok yop pontae are satan anukyat are satan som prea che mchea anukyat aoy kwat luwong lok yop win phong tiet dae toy chne puok yeung teang khnie khoeng hai ka muoy dae kao lang khnong chivit puok yeung teang khnie puok yeung teang khnie tumleak kom ho lo are satan teang oh keu mon trom trơ te panha khla mok pi are satan mo panha khla mok pi lob lon khluon ai mo hai panya khlah keu mok pi phsing phsing mok teu tiet tae pontae somkhan chieng ke keu avai avai teang o neu krom omnai robo priya che mchea avai avai teang o neu krom ka saoy ri nei priya che mchea teang o doichne puok yeung teang o khnie phnyal chivit lơ pria chia mchea pi pru avai avai tiang o mok pi pria chia mchea pria chia mchea man anujat aoy puok yeung teang khnie chuop protea panha keu panha nu keu kao lang man ban te hai pria chia mchea man bandaoy aoy mien mei rok chumo corona 19 keu on mien mei rok chumo corona 19 de lokai ni te គឺទោះបីជាមនុស្សលោកគឺផលិតមេរោគសពនិមិត្តគឺមេរោគជំងឺកូវីដ19ក៏ដោយគឺមកពីគឺព្រះជាម្ចាស់ផងទៀតតែព្រះជាម្ចាស់បណ្ដោយឲ្យមានជំងឺកូវីដ19កាលឡើងហើយគឺអមមានជំងឺកូវីដ19ឆ្លងដល់ពិភពលោកដោយសពថ្ងៃនេះផងទៅទៀតតែដូច្នេះពួកយើងទាំងអស់គ្នាមានសេចក្តីជំនឿពិតប្រាកដហើយពួកយើងទាំងអស់គ្នាទុកចិត្តលើព្រះជាម្ចាស់ទាំងអស់ហើយពួកយើងទាំងអស់គ្នាយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលព្រះអង្គដែលព្រះជាម្ចាស់ថ្លែងឲ្យពួកយើងទាំងអស់គ្នាស្ដាប់ជារៀងរាល់ថ្ងៃហើយពេលដែលពួកយើងទាំងអស់គ្នាជួបប្រទះបញ្ហាពួកយើងទាំងអស់គ្នាកុំភ័យខ្លាចរឿងនោះពីព្រោះរឿងអ្វីអ្វីទាំងអស់ដែលកើតឡើងក្នុងជីវិតពួកយើងទាំងអស់គ្នានៅក្រោមអំណាចបារមីរបស់ព្រះជាម្ចាស់ដូច្នេះពួកយើងទាំងអស់គ្នាផ្ញើជីវិតទៅព្រះជាម្ចាស់ដោយព្រះយេស៊ូវគ្រីស្ទប្រគល់ព្រះវិញ្ញាណទៅក្នុងព្រះហោះរបស់ព្រះបវៃដាវីនផងទៅទៀតដែរតើបងប្អូនទាំងគ្នាសូមផាព្រះគម្ពីរលូកាជំពូក23ខ46ម្ដងទៀតព្រះគម្ពីរលូកាជំពូក23ខ46ព្រះយេស៊ូវបលឺព្រះសូសៀងខ្លាំងខ្លាំងថាព្រះបិតាទូលបង្គំសូមប្រគល់វិញ្ញាណរបស់ទូលបង្គំទៅក្នុងព្រះហោះព្រះអង្គវិញព្រះអង្គមានព្រះបន្ទូលដូច្នោះរួចហើយក៏រលត់វិញ្ញាណទៅអាមែនព្រះយេស៊ូវគ្រីស្ទជាគំរូរបស់ពួកយើងទាំងគ្នាដូច្នេះពួកយើងទាំងអស់គ្នាធ្វើតាមព្រះយេស៊ូវគ្រីស្ទគឺជាគំរូរបស់ពួកយើងទាំងអស់គ្នាពួកយើងទាំងអស់គ្នាមានចិត្តជំនះគឺរហូតអស់មួយជីវិតរបស់ពួកយើងទាំងអស់គ្នាមនុស្សល្ងខ្លៅធ្វើជាមុនសិនហើយពួកគេគិតពិចារណាតាមក្រោយនេះគឺជាមនុស្សល្ងងពួកគេធ្វើមុន
그 보기 여석이요 그 빛자를 낳지라한테 보기 투범문 땀 꿈나러버 보기 보기 투범문 땀째러버 보기 하이 보기 투범문 땀 아름으로버 보기 하이 보기 투버 바이 바이 땅 어찌어문산 땀께 이 펑떠 뛰었다 하이 미역 빤야 까울람 루이 하이 보기 끝 빛자르나 คือมุ่ยนาคบนี่คือเจ้ามนุษย์ลงคลาวปูเกย์บารัจเจย์ฮาวิปูเกย์ก็ปิจารณาให้ปูเกย์เศร้าสดายให้ปูเกย์กายวินปัตย์มนุษย์เมียนปัญญาคืออธิษฐาน ให้กดปิจารณายกจิตตกตักสดาเปรียบรรทุลเปรียอมหาวิทบตามเปรียบรรทุลระบบเปรียเจ้ามาจ้าพร้อมเตียงพญาอุจิวเลอขนองเปรียหัวระบบเปรียเจ้ามาจ้าเนื้อนุปจิอมีสกเพียงเป็นกุลหาวิปกปูเตียงคุณิยสมเมื่อเปรียกุมปิลุกกาจุมพุงมาไพใบข้อไซส์สปรัมปีข้อไซส์สปรัมใบ เปรียกุมปีลูกกาจุมปุกบพัยใบโคไซสปรัมปีโคไซสปรัมใบเนียเตียเชียนโรมังได้บานเคยไฮกากาลังโกลืมตรงกลางเสรีรงเรืองระบบเปรียเจมจ่าเฮาอิปอลทาโปรนิปัจจิอสจรันแมนเรียเอบันดาจุนเตียงปอมแมนได้ มกเบิลกาลบานเคยให้กาเตียงนุกเกยนวมคเนียตรลับตอวินเตียงกวกตรงนี่ก็เจียมมนุกลงงคลาปิมุนปูเกยเมื่อเคยเปรียเยสุคริสต์ให้ปูเกยทวบาเปรียเยสุคริสต์ให้ปูเกยทวบอักรอ กะญญงระบบอปูพาริซีนังพวกซาบุซีให้เตียเชียนโรมังกุทบะบาปริยาเยซูคริสต์รวยทาวยปูเกคืนให้กะมวยได้กาลังกุปูเกพอยคลายเมนเตนให้ปูเกซาราเพียบทา โรนีปัจเจียสดเจริญเหม็นแตนปีมุนปูเกียตั้งแต่ปนแต่เรื่องโตโอจัดกาลังเกิดเปรอะตึกบักเรียสมัยเวียงนนในขนมเปรียวิเชียร์รอให้เจียปีจอมเปียกันดาลเฮาปูเกเคยเสรยรองเรื่องให้ปูเก เพื่อคลายหยวกหยัวปีปรัวปูเกย์พญาคลวนท่าปูเกย์บานปรุปรดอมเปอร์บาบรวยเฮาไอ้โปรจิจุนอิสราเอลคลาให้ปูเกย์กวกตรงกวกตรงต่อเฮดเอาไว้เฮดเอาไว้เฮดเอาไว้ก็ปีตรงจ้ะปูเกย์สาวสดายนะปูเกย์สาวสดายทัวเอาไอ้ปริยาเยสุคริส สกุลเนลเชิดแกมปุกิจับดามพญาคลวนท่าปุกิปานทวบครบด้วยเทวีปนแต่ปุกิปานปรปรดอมเปอร์พาจงปูเปรียเยสุครีก็รวยเทวีโดยเฉพาะปูเกียงเตียวคเนียก็ปิจารณาจีบัดปูเกียงเตียวคเนีย ทวอย่างโดยมดายกรมกรรไกรทวตามเจ้าครูนัยกรมกรรไกรทวตามกุมนัดครูนัยกรมเอาอีตรไตทวตามเกยพองเตอเตียเตอธิษฐานเฮาอยกจิตตกตักสดาเปรียบรรทุลเปรียองเฮาอีสวายยอลเปรียหาเตยระบบเปรียเจ้ามาจ้าให้พญาจิตเลย ขนมเปรียหัวระบบเปรียเจ้ามาจ้าด้วยเท่าไหร่ตาตามเมียเกียร์ระบบเปรียเจ้ามาจ้า
គឺអ្នកនោះគឺមានសុភមង្គលហើយពុំពុំទាំងគ្នាសូមបាទព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក5ខ6ដល់ខ8ទុយឆ្នាំត្រូវតាខ្លួននៅក្រោមព្រះហួរដ៏មានរាធានុភាពរបស់ព្រះជាម្ចាស់ដើម្បីឲ្យព្រះអង្គលើកតម្កើងពងពូននៅពេលដែលព្រះអង្គបានកំណត់តុកអាមែនត្រូវតាខ្លួននៅក្រោមព្រះហួរដ៏មានរាធានុភាពរបស់ព្រះជាម្ចាស់ព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក5ខ6មានចែងតោកបោកពួកយើងទាំងអស់គ្នាថាដាក់ខ្លួននៅក្រោមព្រះហួរដ៏មានរាធានុភាពជ្រេតថ្ងៃនេះពួកយើងទាំងអស់គ្នាគិតពិចារណាអំពីការដាក់ខ្លួនគឺជាអ្វី The human life ពីដាក់ខ្លួនយ៉ាងដូចម្តេចទោះជាពូកៀមទៅគ្នាដាក់ខ្លួននៅក្រោមព្រះហួរដ៏មានព្រះចេស្តារបស់ព្រះជាម្ចាស់ខទី7ចូលផ្ទៃទុកកង្វល់ទាំងប្រមាណរបស់បងប្អូនទៅព្រះអង្គទៅត្បិតទ្រង់យកព្រះហឫទ័យទុកដាក់នឹងបងប្អូនអាមែនទោះជាផ្ទៃទុកកង្វល់ទាំងប្រមាណរបស់ពងពូទាំងគ្នាទៅព្រះអង្គទៅពងពូទាំងគ្នាមានរឿងទុកអង្វលទេសពថ្ងៃនេះមានបញ្ហាក្នុងជីវិតបងពូទាំងគ្នាទេកុំគិតច្រើនពេកពងពូទាំងគ្នាគិតច្រើនតាមគំនិតបងពូទាំងគ្នាហើយបងពូទាំងគ្នាធ្វើអ្វីមួយតាមយុទ្ធសាស្ត្របងពូទាំងគ្នាតើបងប្អូនទាំងគ្នាអាចដោះស្រាយបានឬអត់ព្រះជាម្ចាស់មិនប្រទានព្រះពរឲ្យបងប្អូនទាំងគ្នារស់នៅផែនដីនេះក្នុងសេចក្តីសុខសាន្តបើសិនជាព្រះជាម្ចាស់មិនការពារថែរក្សានាំបងប្អូនទាំងគ្នាឲ្យទៅផ្លូវមានសេចក្តីសុខសាន្តបើសិនជាព្រះជាម្ចាស់មិនធ្វើការអចារឲ្យពួកយើងទាំងអស់គ្នាក៏ពួកយើងទាំងអស់គ្នាមានបញ្ហាកើតឡើងជារៀងរាល់ថ្ងៃទោះបីជាពួកយើងទាំងអស់គ្នាតស៊ូព្យាយាមដោះស្រាយបញ្ហានោះក៏ដោយព្រះជាម្ចាស់មិនប្រទានព្រះគុណដល់ជីវិតពួកយើងទាំងអស់គ្នាពួកយើងទាំងអស់គ្នាពិបាកដោះស្រាយនោះមែនទេដូច្នេះពួកយើងទាំងអស់គ្នាភ្ញាក់ជីវិតឥឡូវក្នុងព្រះហួររបស់ព្រះជាម្ចាស់ដូច្នេះព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក5ខទី7មានចែងតបថាចូលផ្ទៃទុកកង្វល់ទាំងប្រមាណរបស់បងប្អូនទៅព្រះអង្គទៅត្បិតទ្រង់យកព្រះហឫទ័យទុកដាក់នឹងបងប្អូនខទី8ចូលភ្ញាក់ខ្លួនហើយប្រុងស្មារតីជានិច្ចត្បិតមៀជាសត្រូវនឹងបងប្អូនកំពុងតែក្រវែលជំវិញបងប្អូនដោយសឹងក្រវែលទាំងក្រហមរត្របាក់ស៊ីអ្នកណាម្នាក់អាមែនដូច្នេះពួកយើងទាំងគ្នាដឹងសេចក្តីពិតតាមព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក5ខ6ដល់ខ8គឺអរិយសត្វគ្រវែលជំវិញពួកយើងទាំងអស់គ្នាដើម្បីត្រវាក់ស៊ីពួកយើងទាំងអស់គ្នាដូច្នេះពួកយើងទាំងអស់គ្នាមិនអាចឈ្នះអរិយសត្វបានទេពីព្រោះពួកយើងទាំងអស់គ្នាជាមនុស្សលោកដែលខ្សោយអសិលជាច្រើនប៉ុន្មានទេទុយជ្រេពូកៀងទាំងគ្នាត្រូវការព្រះជាម្ចាស់ត្រូវការព្រះហួររបស់ព្រះជាម្ចាស់ត្រូវការប្រញ្ញារបស់ព្រះជាម្ចាស់ហើយពូកៀងទាំងគ្នាត្រូវការព្រះគុណរបស់ព្រះជាម្ចាស់
នេះគឺជាហេតុផលមួយដែលពួកយើងទាំងគ្នាផ្ញើពួកយើងផ្ញើខ្លួនឯងផ្ញើខ្លួនយើងទៅក្នុងព្រះហស្តរបស់ព្រះជាម្ចាស់អព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក5ខ6មានចែងថាត្រឹតត្រឹតដាក់ខ្លួននៅក្រោមព្រះហស្តរបស់មានឫទ្ធានុភាពរបស់ព្រះជាម្ចាស់ពុំពោទៅគ្រាកថា The human ៃពាក្យដាក់ខ្លួនគឺបន្ទាបខ្លួនជាយ៉ាងដូចមួយដែរពួកយើងទាំងគ្នាយល់ពាក្យដាក់ខ្លួនបន្ទាបខ្លួនតាមសិលធម៌គឺមានន័យថាពួកយើងទាំងគ្នាបន្ទាបពួកយើងទាំងគ្នាទោះបីជាចេះច្រើនពួកយើងថាអូខ្ញុំអត់សូវចេះច្រើនប៉ុន្មានទេអាយធ្វើអ្វីៗទាំងអស់តាមសមត្ថភាពខ្លួនឯងក៏ដោយនិយាយថាអូខ្ញុំអត់សូវចេះប្រមាណទេទោះបីជាគឺមានអ្វីៗតាមមកគ្រប់យ៉ាងប៉ុន្តែនិយាយថាអូខ្ញុំខ្វះខាតខ្ញុំអត់សូវមានច្រើនប្រមាណទេនេះគឺជាការដាក់ខ្លួនតាមសិលធម៌ប៉ុន្តែការដាក់ខ្លួនតាមសេចក្តីជំនឿនោះមិនដោយការដាក់ខ្លួនពីសិលធម៌ទេការដាក់ខ្លួននៃឌីយុមណៃពាក្យដាក់ខ្លួនតាមសេចក្តីជំនឿតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺព្រះគម្ពីរគឺតាតងនឹងសេចក្តីជំនឿទទួលជឿព្រះយេស៊ូវគ្រីស្ទហើយធ្វើអ្វីអ្វីទាំងតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺជាការដាក់ខ្លួនតាមព្រះគម្ពីរបងប្អូនទាំងគ្នាសូមបើកព្រះគម្ពីរសុភាសិតចំពុក3ខ5ខ6ខ7ព្រះគម្ពីរសុភាសិតជំពូក3ខ5ខ6ខ7នៅអញ្ជើញបងប្អូនទាំងគ្នាព្រះគម្ពីរសុភាសិតជំពូក3ខ5ខ6ខ7កុំបងលើការចេះដឹងរបស់ខ្លួនឡើយតែត្រូវទុកចិត្តលើព្រះអម្ចាស់ទាំងស្រុងនេះគឺជា the human ៃពាក្យដាក់ខ្លួនគឺបន្ទាបខ្លួនតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់កុំពឹងលើការចេះដឹងរបស់ខ្លួនឡើយតែត្រូវទុកចិត្តលើព្រះអម្ចាស់ទាំងស្រុងជាព្រះយេស៊ូវគ្រីស្ទគឺជាគំរូរបស់ពួកយើងទាំងគ្នាសម្ដែងឲ្យពួកយើងទាំងគ្នាយល់ថាពួកយើងទាំងគ្នាដាក់ពួកយើងទាំងគ្នាដាក់ខ្លួនយ៉ាងដូចមួយតាមព្រះបន្ទូលគឺព្រះហឫទ័យរបស់ព្រះជាម្ចាស់ពួកយើងទាំងគ្នាកុំពឹងលើការចេះដឹងរបស់ខ្លួនពួកយើងទាំងគ្នាកុំពឹងលើទ្រព្យសម្បត្តិរបស់ខ្លួនពួកយើងទាំងគ្នាកុំពឹងលើខ្សែនៅលោកីយ៍នេះផងទៅទៀតតែត្រូវតែទុកចិត្តលើព្រះអម្ចាស់ទាំងស្រុងទុកចិត្តលើព្រះជាម្ចាស់ 100% តែម្ដងខទី6ចូលនឹកដល់ព្រះអម្ចាស់ក្នុងគ្រប់កិច្ចការដែលកូនធ្វើនោះព្រះអង្គនឹងត្រួតត្រាយផ្លូវរបស់កូនអាមែននឹកដល់ព្រះអម្ចាស់ក្នុងគ្រប់កិច្ចការដែលកូនធ្វើពួកយើងទាំងគ្នាអាចធ្វើតាមសមត្ថភាពពួកយើងទាំងគ្នាពួកយើងទាំងគ្នាអាចធ្វើអ្វីមួយតាមលទ្ធភាពរបស់ពួកយើងទាំងគ្នាតាមកម្លាំងពួកយើងទាំងគ្នាហើយតាមប្រាជ្ញាពួកយើងទាំងគ្នា
ពួកយើងទាំងគ្នាមិននឹកដល់ព្រះជាម្ចាស់ទេពួកយើងទាំងគ្នាធ្វើតែម្ដងតាមសមត្ថភាពខ្លួនឯងតាមប្រាជ្ញាខ្លួនឯងហើយតាមអ្វីអ្វីទាំងអស់ដែលកាន់ខ្លួនឯងផងទៅទៀតទៅដូច្នេះមិននឹកដល់ព្រះជាម្ចាស់ធ្វើតាមសមត្ថភាពខ្លួនឯងថ្ងៃណាមួយពួកយើងទាំងគ្នាឃើញពួកយើងទាំងគ្នាបរាជ័យហើយពីព្រោះពួកយើងទាំងគ្នាធ្វើតាមគំនិតខ្លួនឯងធ្វើតាមចិត្តខ្លួនឯងធ្វើតាមប្រាជ្ញាខ្លួនឯងប៉ុន្តែព្រះគម្ពីរសុភាសិតជំពូក3ខ6មានចែងទុកមកពួកយើងទាំងគ្នាថាចូលនឹកដល់ព្រះអម្ចាស់ក្នុងគ្រប់កិច្ចការដែលកូនធ្វើនោះព្រះអង្គនឹងត្រួតត្រាយផ្លូវរបស់កូនបងប្អូនទាំងគ្នាគិតពិចារណាជាមុនសិនបងប្អូនទាំងគ្នាត្រួតត្រាយផ្លូវខ្លួនឯងឬព្រះជាម្ចាស់ត្រួតត្រាយផ្លូវឲ្យបងប្អូនទាំងគ្នាមួយណាល្អជាងពួកយើងទាំងគ្នាថាព្រះជាម្ចាស់ត្រួតត្រាយផ្លូវឲ្យពួកយើងទាំងគ្នាស្រួលជាងនៅពេលដែលពួកយើងទាំងគ្នាស្ដាប់ព្រះបន្ទូលព្រះអង្គពួកយើងទាំងគ្នាថាអាមែនហើយពួកយើងទាំងគ្នាគិតពួកយើងគិតខ្លួនឯងថាពួកយើងទាំងគ្នាដើរតាមប៉ុន្តែពេលពួកយើងទាំងគ្នាធ្វើពួកយើងទាំងគ្នាធ្វើតាមចិត្តគំនិតខ្លួនឯងធ្វើតាមផែនការរបបរៀងរៀងខ្លួនផងទៅទៀតតែខទី7ពុំចាត់ទុកខ្លួនឯងថាជាអ្នកមានប្រាជ្ញាឡើយផ្ទុយទៅវិញត្រូវគោរពកោតខ្លាចព្រះម្ចាស់ហើយងាកចេញអំពើអាក្រក់អាមែនគុំចាត់ទុកខ្លួនឯងថាជាអ្នកមានប្រាជ្ញាឡើយខ្ញុំដឹកឃើញសត្រីម្នាក់អាប្រាប់ខ្ញុំថាគាត់គឺជាមានប្រាជ្ញាជាងគេគឺគេឈ្នះគាត់ទៅបានទេពំពោទៅគ្នាក៏ល្អទេពួកគេទៅគ្នាចាត់ទុកខ្លួនឯងថាខ្ញុំជាអ្នកមានប្រាជ្ញាខ្ញុំមានកម្លាំងខ្ញុំមានសមត្ថភាពខ្ញុំមានលទ្ធភាពខ្ញុំអាចអ្វីអ្វីទាំងអស់ដោយសារអ្វីអ្វីដែលខ្ញុំមានថ្ងៃណាមួយឃើញគឺមានអសន្នរោគមកដល់ជីវិតអ្នកដែលអួតបំពោងខ្លួនឯងថាខ្ញុំមានអ្វីអ្វីទាំងអស់អពន្ធីបងប្អូនទាំងគ្នាគុំចាត់ទៅខ្លួនឯងថាជាអ្នកមានប្រាជ្ញាឡើយផ្ទុយទៅវិញចូលគោរពកោតខ្លាចព្រះម្ចាស់ហើយងាកចេញពីអំពើអាក្រក់គឺព្រះគម្ពីរសុភាសិតគឺជាព្រះគម្ពីរកំណាព្យគឺព្រះគម្ពីរកំណាព្យគឺអាចប្រើពាក្យប្រៀបធៀបជាច្រើនហើយប្រៀបធៀបគឺយុទ្ធសាស្ត្រប្រៀបធៀបជាច្រើនអំពើអាក្រក់គឺគំនិតអំពើអាក្រក់នៅក្នុងព្រះគម្ពីរសុភាសិតជំពូក3ខ5ដល់7ទៅជាអ្វីអំពើអាក្រក់ផ្ទុយទៅវិញជាគោរពកោតខ្លាចព្រះជាម្ចាស់ដូច្នេះមិនគោរពកោតខ្លាចព្រះជាម្ចាស់គឺអំពើអាក្រក់ហើយតាមគំនិតព្រះគម្ពីរខ្ញុំពឹងពេញលើសមត្ថភាពរបស់ខ្ញុំលទ្ធភាពរបស់ខ្ញុំហើយកម្លាំងរបស់ខ្ញុំគឺជាអំពើអាក្រក់ហើយពួកយើងទាំងគ្នាមិនពឹងពេញលើព្រះជាម្ចាស់មិនផ្ញើជីវិតនៅក្នុងព្រះហររបស់ព្រះជាម្ចាស់គឺជាអំពើបាបរយហើយគឺជាតាមគំនិតព្រះគម្ពីរសុភាសិត
ជំពូក3ខ5ដល់ខ7ដូច្នេះពួកយើងទាំងគ្នានឹកដល់ព្រះអម្ចាស់ក្នុងគ្រប់កិច្ចការដែលពួកយើងទាំងគ្នាធ្វើពួកយើងទាំងគ្នាផ្ញើអនាគតកាលរបស់ពួកយើងទាំងគ្នាទៅក្នុងព្រះហររបស់ព្រះម្ចាស់ពួកយើងទាំងគ្នាផ្ញើគម្រោងការរបស់ពួកយើងទាំងគ្នាទៅក្នុងព្រះហររបស់ព្រះម្ចាស់ពួកយើងទាំងគ្នាផ្ញើកូនរបស់ពួកយើងទាំងគ្នាទៅក្នុងព្រះហររបស់ព្រះជាម្ចាស់ហើយពួកយើងទាំងគ្នាផ្ញើសុខភាពរបស់យើងខ្ញុំទៅក្នុងព្រះហររបស់ព្រះជាម្ចាស់ហើយពួកយើងទាំងគ្នាខ្លៃទៅជាអ្នកមានសុភមង្គលហើយអ្នកណាដែលអួតគ្រប់សម្បត្តិរបស់រៀងខ្លួនថ្ងៃណាមួយគាត់នឹងយល់គឺទ្រព្យសម្បត្តិនឹងមកពីព្រះជាម្ចាស់អ្នកណាដែលអួតសុខភាពខ្លួនឯងនៅថ្ងៃក្រោយយល់ថាសុខភាពនោះគឺមិនមែនមកពីខ្លួនឯងទេគឺមកពីព្រះជាម្ចាស់វិញផងទៅទៀតដូច្នេះពួកយើងទាំងគ្នាផ្ញើអ្វីទាំងអស់ទៅក្នុងព្រះហររបស់ព្រះជាម្ចាស់ទូយព្រះយេស៊ូវគ្រីស្ទផ្ញើអ្វីទាំងអស់ទៅក្នុងព្រះហររបស់ព្រះបវរតាផងទៅទៀតតែពួកយើងទាំងគ្នាផ្ញើអ្វីទាំងអស់ទៅក្នុងព្រះហររបស់ព្រះជាម្ចាស់យ៉ាងណាព្រះជាម្ចាស់គឺប្រទានព្រះពរដល់ព្រះដល់ពួកយើងទាំងគ្នាយ៉ាងនោះផងទៅទៀតដែរពងពងទាំងគ្នាសូមផងមើលព្រះគម្ពីរសុភាសិតជំពូក3ខ8កាប់ប្រព្រឹត្តដូច្នេះជាឱសថព្យាបាលខ្លួនឲ្យបានជាសះស្បើយពីជំងឺជ្រេតបានចាំជាអោសត់ព្យាបាលខ្លួនឲ្យបានជាសះស្បើយពីជំងឺនេះគឺជាមិនមែនគ្រាន់តែនេះពីជំងឺទេពួកយើងទាំងគ្នាឈឺចុកចាប់ជួនកាលដោយសារកូនរបស់ពួកយើងទាំងគ្នាជួនកាលពួកយើងទាំងគ្នាឈឺចុកចាប់ដោយសារជំងឺរបស់ពួកយើងទាំងគ្នាជួនកាលពួកយើងទាំងគ្នាឈឺចុកចាប់ដោយសារប្តីប្រពន្ធជួនកាលពួកយើងទាំងគ្នាឈឺចុកចាប់ដោយសារកញ្ញាសណ្ដានដែលខ្ជិលលុយទៅគឺមិនសងឲ្យខ្ញុំវិញដូច្នេះមានបញ្ហាជារៀងរាល់ថ្ងៃក្នុងជីវិតពួកយើងទាំងគ្នាធ្វើឲ្យពួកយើងទាំងគ្នាឈឺចុកចាប់ប៉ុន្តែអ្នកណាដែលផ្ញើជីវិតលើព្រះជាម្ចាស់អ្នកនោះមានសុភមង្គលហើយពីព្រោះព្រះជាម្ចាស់ប្រោឲ្យពួកយើងទាំងគ្នាជាសះស្បើយពីបញ្ហានិមួយដែលកើតឡើងក្នុងជីវិតពួកយើងទាំងគ្នាព្រះយេស៊ូវគ្រីស្ទប្រគល់ព្រះវិញ្ញាណទៅក្នុងព្រះហររបស់ព្រះជាម្ចាស់វិញរួចហើយព្រះបវរតាប្រោឲ្យព្រះយេស៊ូវគ្រីស្ទមានព្រះជន្មរស់ឡើងវិញបងប្អូនទាំងគ្នាសូមបើកព្រះគម្ពីរកិត្តិកាព្រះគម្ពីរកិត្តិកាជំពូក2ខ32ព្រះជាម្ចាស់បានប្រោលោកយេស៊ូវនេះឲ្យរស់ឡើងវិញយើងខ្ញុំទាំងអស់គ្នាជាសាក្សីអាមែនព្រះគម្ពីរកិត្តិកាមានចែងទៅមកពួកយើងទាំងអស់គ្នាថាព្រះជាម្ចាស់បានប្រោលោកយេស៊ូវនេះឲ្យរស់ឡើងវិញគឺមានន័យទៅជ្រៅជ្រះណាស់គឺព្រះយេស៊ូវគ្រីស្ទគឺជាគឺប
ព្រះដូចគ្នាដែរព្រះអពវ័យដែរព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះតែមួយអង្គគត់ព្រះយេស៊ូវគ្រីស្ទឯងមានព្រះជន្មរស់ឡើងវិញដោយសាររាធានុភាពរបស់ព្រះយេស៊ូវគ្រីស្ទផងទៅទៀតដែរប៉ុន្តែព្រះគម្ពីរកេកាមានចែងទុកថាព្រះអពវ័យដែរបានប្រោ ព្រះយេស៊ូវគ្រីស្ទឲ្យរួចឡើងវិញគឺមានអត្ថន័យមែនតើហេតុអ្វីព្រះយេស៊ូវគ្រីស្ទគ្មានបាបសោះដូច្នេះព្រះអពវ័យដែលទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទគឺជាមនុស្សគ្មានបាបសោះគឺមនុស្សបរិសុទ្ធហើយសុគន្ធលើជាចកម្មជំនួសអំពើបាបរបស់មនុស្សលោកផងទៀតដែរ ដូច្នេះព្រះជាម្ចាស់ប្រោអោយព្រះយេស៊ូវគ្រីស្ទរស់ឡើងវិញដូច្នេះពួកយើងទាំងអស់គ្នាភ្ញើអ្វីៗទាំងមកទៅក្នុងព្រះហរវោព្រះជាម្ចាស់គឺព្រះជាម្ចាស់ធ្វើការអស្ចារ្យអោយពួកយើងទាំងអស់គ្នាវិញពុកពូទាំងអស់គ្នាសូមផាព្រះគម្ពីរម៉ាថាយជំពូក 26:39 ព្រះអង្គយាងទៅមកបន្តិចក្រាបព្រះភ័យដល់ទីទួលអង្គថាអោព្រះវរវិតាអើយប្រសិនបើបានសូមអោយពេញនៃទុកលំបាកនេះចេញឆ្ងាយពីទួលបង្គំទៅប៉ុន្តែសូមគុំធ្វើតាម បំណងទូលបង្គំឡើយគឺសូមឲ្យបានសម្រេចតាមព្រះហឫទ័យរបស់ព្រះអង្គវិញអាមែនព្រះគម្ពីរម៉ាថាយជំពូក 26:39នេះគឺជាសេចក្តីអធិដ្ឋាននៅក្នុងសួនហ្គេសេម៉ានីព្រះយេស៊ូវគ្រីស្ទគឺអធិដ្ឋាន ទូលអង្គវនៅសួនហ្គេសេម៉ានីមុនព្រះយេស៊ូវគ្រីស្ទគង់នៅលើឈើឆ្កាងព្រោះសិនបើបានសូមឲ្យពេញនៃទុកលំបាកនេះចេញឆ្ងាយពីទូលបង្គំទៅប៉ុន្តែសូមគុំធ្វើតាមបំណងទូលបង្គំឡើយសូមឲ្យបានសម្រេចតាមព្រះហឫទ័យរបស់ព្រះអង្គវិញ ជ្រាបពួកយើងទាំងគ្នាឃើញព្រះយេស៊ូវគ្រីស្ទធ្វើអ្វីអ្វីទាំងអស់តាមព្រះហឫទ័យរបស់ព្រះអពវ័យដែរព្រះយេស៊ូវគ្រីស្ទគឺមិនស្រួលសុគន្ធនៅលើឈើឆ្កាងទេគឺមនុស្សខ្លះយល់ច្រឡំថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះដូច្នេះស្រួលជាប់ឈើឆ្កាងនោះអសូវ ຕົກລົມບາກປະມານເຕປន្តែນີ້ຄືຈະກົດຄອກຫາຍປີປູព្រះຢេស៊ូវຄຣີສ្ទຍຽມມາພາຍໃນນີ້ໂດຍຈະມະນຸກຍຽມປន្តែຄືມີບາບສໍໂດຍຊິເລີຊາຈການລາງພົມກາລວາຣີໃຫ້ສຸກຸນເນລືຊາຈການຄືຈະມັນສຣວລສໍາລັບព្រះຢេស៊ូវຄຣີໄດ້ຍຽມມາພາຍໃນນີ້ໄຄຕືຈະມະນຸກ ໂດຍຊ្នេះព្រះយេស៊ូវគ្រីស្ទទូលអង្គទៅព្រះអពវ័យដែរបើសិនជាសូមឲ្យពេញនៃទុកលំបាកនេះចេញឆ្ងាយពីទូលបង្គំទៅប៉ុន្តែគង់ធ្វើតាមបំណងរបស់ខ្ញុំទេសូមធ្វើតាមព្រះហឫទ័យរបស់ព្រះអពវ័យដែរដូច្នេះ ពួកយើងទាំងគ្នាទទួលជាព្រះយេស៊ូវគ្រីស្ទសេចក្តីជំនឿរបស់ពួកយើងទាំងគ្នាមិនដូចគ្នានឹងសេចក្តីជំនឿរបស់សាសនាផ្សេងៗទេសាសនាផ្សេងៗគឺធ្វើបុណ្យសម្រាប់អ្វីសម្រាប់ខ្លួនឯងប៉ុន្តែពួកយើងទាំងគ្នា គឺជាគ្រីស្ទបរិស័ទធ្វើអ្វីៗទាំងអស់ដើម្បីថ្វាយសិរីរុងរឿងដល់ព្រះជាម្ចាស់ដូច្នេះពួកយើងទាំងអស់គ្នា
Lee Church Gang ហើយ ត្រូវតាមមាគ៌ារបស់ ព្រះ ជាម្ចាស់ ដែល ព្រះ យេស៊ូវ គ្រីស្ទ បាន ធ្លាប់ ទៅ ផង ទៅ ទៀត ដែរ ដូច្នេះ ពួក យើង ទាំង គ្នា ផ្ញើ អ្វីៗ ទាំង អស់ ទៅ ក្នុង ព្រះ ហោរ របស់ ព្រះ ជាម្ចាស់ ដោយ ព្រះ យេស៊ូវ គ្រីស្ទ ប្រគល់ ព្រះ វិញ្ញាណ ផង ហើយ អ្វីៗ ទាំង អស់ ទៅ ក្នុង ព្រះ ហោរ របស់ ព្រះ បូវ័យ ដាវីន ផង ទៅ ទៀត ដែរ សូម សម្រួម ចិត្ត អធិដ្ឋាន ជាមួយ នឹង ខ្ញុំ ផង អោ ព្រះ បូវ័យ ដា គង់ នៅ Chansoo អើយ ទូលបង្គំ ទាំង អស់ គ្នា អោ ព្រះ គុណ ព្រះ ជាម្ចាស់ ព្រះ យេស៊ូវ គ្រីស្ទ ដែល សម្ដែង ឲ្យ ពួក យើង ទាំង អស់ គ្នា មើល ផ្លូវ ដ៏ សេចក្តី ពិត គឺ ផ្លូវ ដ៏ មាន ជីវិត ហើយ ផ្លូវ ដ៏ មាន ព្រះ ពរ ពិត ប្រកប ផង ទៅ ទៀត ដែរ គង់ ឲ្យ ពួក យើង ទាំង អស់ គ្នា ពឹង លើ ខ្លួន ឯង ផង លោកី នេះ ផង ហើយ អ្នក ផ្សេង ផ្សេង ផង សូម ឲ្យ ពួក យើង ទាំង អស់ គ្នា ពឹង ពេក លើ ព្រះ ជា ម្ចាស់ គឺ ព្រះ មាន ចេស្តា តែ ម្ដង ពួក យើង ទាំង អស់ គ្នា អរ ព្រះ គុណ ព្រះ ជា ម្ចាស់ ហើយ ទូល ថ្វាយ សេចក្តី អធិដ្ឋាន ក្នុង ព្រះ នាម ព្រះ ជា ម្ចាស់ ព្រះ យេស៊ូវ គ្រីស្ទ អាមែន សូមអរគុណ បងប្អូន ទាំង អស់ គ្នា សូមជម្រាបលា